សូរិយាចែងចាំងពពកបាំងបិទ មេឃខ្មៅងងឹតភ្លៀងលិចភ្លឺស្រែ បង្កែបស្រែកយំនៅម្ដុំភ្នោម៉ែ អហើយពុកពិតជាមនុស្សចង្រៃមែន ល្អណាស់កូនប្រុស មួយម៉ាត់នេះពុកនឹងទុកក្នុង memory ពុកជារៀងរហូត។ ពុកនិងកូនប្រៀបបីដូចជាលលោកឈ្មោលហើយនឹងលលោកឈ្មោលដែលកំពុងតែបូលរកក្របទីពីម ពុកគ្មានការជួបណាដែលថាមិនបែកគ្នាទេ កូនប្រុស។ បាទពុក ពុកកូនសុំលាកូនទៅនៅឆ្ងាយហើយពុក លាហើយម្ចាស់បេះដូង។ កូនទៅចុះ ព្រោះពុកនេះគ្មានអ្វីគ្រប់យ៉ាងឲ្យកូន ខុសពីគេនោះ។ នេះហើយមកពីខ្ញុំមិនឲ្យកូនរៀនសូត្រ អើយអូយ មិនបើក មិនបើក ជិត80ឆ្នាំឯង ចា តាំងពីកូនជាប់ដុកទ័រទៅ ឯងវាលែងឈឺអាលីងទៅណា ប៉ុន្តែឥឡូវនេះភ្នែកក៏កាន់តែព្រិលឯងអើយ ហើយមើលទៅកូននោះ អូយ ឥឡូវនេះគេស្អាតបាត គេខ្លាចតែជាដុកទ័រណា ណា ខ្ញុំស្រឡាញ់កូនខ្ញុំណាស់ឯង ហើយគេចេះគេដឹងណាឯង ដោយសារការយើងគិតត្រូវមកជំហានចុងក្រោយនេះ ចា អឺ ជំរាបសួរអ្នកម៉ែ។ ល្អហើយ កូនណាស់កូន អូ អាច័រទៅនេះ ឯកសន្តានចឹងទៅ អាពុកសបាយចិត្តចង់ដាច់ខ្យល់ កូនសបាយចិត្តដល់ថ្នាក់ហ្នឹងពេកពុក វារំភើបដល់អាកូនខ្លាយទៅជាណែដុកទ័រចឹងទៅ ម៉ែនេះឥឡូវជំងឺទាំងបានបានជាអស់អាលីងឆាញ់ណាហ្មងកូន។ ឥឡូវណាកូនកំពុងតែទិញផ្លែឈើនំចំណីទុកឲ្យពុកពិសានៅខាងក្រោយណោះ។ អូខេ ពុកមិនបាច់ភ័យទេ ទោះបីជាពុកមានរោគអីដល់កូន clean ចេញទៅអស់។ clean ហ្នឹងមិនកូន អីគេ clean ហ្នឹងកូន? ពុកអាចចេះអង់គ្លេសមិនបាច់សួរទេ ចឹងកូនក៏អត់សូវយល់ដែរ ចឹងអើយ ប្រពៃណាស់កូនណា។ បាទ ហ្នឹងហើយ ដែលកូនមានជំនាញមួយជួយដល់សង្គមណាកូន។ ណែកូនមកថ្ងៃនេះចង់អញ្ជើញពុកនិងម៉ែទៅលេងទៅអំប៊ុំ។ អូ តែអំប៊ុំហ៎ ខ្ញុំម៉ាក់ខ្ញុំម៉ែវា បាទ ល្អណាស់កូន ចឹងទៅហ្មង។ បាទ ហើយខ្ញុំបែកពីពួកម៉ាក់ខ្ញុំយូរដែរ ចឹងហ៎? បាទ អឺឲ្យពួកម៉ាក់កូនពួកម៉ាក់ល្អដែរតា តាតានាំគ្នាទៅលេងតា។ បាទ ខ្ញុំជួយកាន់ពុក អាល្អ កូនគេពីទូចគេឲ្យរៀនឲ្យសូត្រ ធំឡើងគេសិតដុកទ័រ គេជួយគ្រួសារ គេជួយពុកម៉ែ គេជួយសង្គម។ កូនឯងនឹងសិតតាមហាលោតផ្លោះ សិតតែជើងក៏ត្រេះហោះ សិតតែពួកអភឹកផ្ដាច់ជីវិត ប៉ុន្តែពួក3នាក់នេះនិយាយមិនអត់ឃើញខ្ញុំអង្គុយមុខទេ ឬមួយក៏គេនិយាយគ្នាអត់បើកភ្នែក ទៅតាមដានមើលគេដើរសัตว์តាត់ផ្សែងត្រែងហ្នឹងទៅដល់ណាដេកហ្នឹងទៅ។ ជ័យវាអូនណា ជ័យបដិជគុណទេសរឿងកូនអកតញ្ញូព្រឹកមិញនៅវត្ត អកតញ្ញូល្អណាស់ឯង។ មិនអកតញ្ញូទេតាវាកង អើកតញ្ញូហ្នឹងហើយ ឯងស្ដាប់ប៉ះចំលោកទេសនាពាក្យថាអកតញ្ញូ លោកសូត្រកម្មមេទេក៏តែព្រោះណាស់កូនវិញ។ ជំរាបសួរ អាទីកូនពុកហើយស្អាតថ្ងៃនេះ អានេះឡា ឡាវាស្តៀងអ៊ីតមួយពួកម៉ាក់។ ឯងពីក្មេងនោះ អឺស្តៀងគេអីពួកម៉ាក់ខ្ញុំណាឯង ស្អីទេម៉ែ នេះប្រាក់ខែកូនជូនម៉ែហើយនឹងពុកជាកិច្ចតបស្នង ល្អណាស់កូន តែពុកម៉ែខំចាំបាច់បាច់ថែសារកូន ពុកម៉ែចាក់គ្រូវិចិត្រសិល្បៈឥឡូវណាឯង កូនខ្ញុំស្រីនេះក៏មិនណយដែរ ឡើងជាវិស្វករហើយណាឯង ម៉ែ កូនណា ការងារវាមិនហើយនាង អត់អីទេ ការងាររលូនល្អណាស់ មើលក្មេងបានណាកូន បាទ អត់អីទេ ណែកូនណា ម៉ែពុកចឹងកូនឯងពិតជាមិនខំបំណងចា អូមើល ជុំនេះល្អម៉ែ ពុក អ្នកណានេះ អាច័ណា អាច័មុខស្តៀងអាក្រូចពួកម៉ាខ្ញុំម្ល៉េះ អូ ពួកម៉ាយើនឹកឯងណាវិញ ណែ ខ្ញុំនាំពុកនឹងម៉ែខ្ញុំណា អូ និយាយទៅថាពួកម៉ែឯងមានជំនាញខាងសិល្បៈច្រើនណា មានអីពួកម៉ាក់ ឥឡូវខ្ញុំចង់ឲ្យពុកម៉ែខ្ញុំ សួរលោកអង្គ បាទ ស្ដាប់ពួកម៉ែឯងបរិយាយតិចមើល អូ ចម្រៀងជាបៃហ៎ ហ្នឹងហើយ ចង់ មិនអីទេ ខ្ញុំជំនាញដែរហ្នឹងណា ទៅយកមក បន្តិចពួកម៉ាក់ ចាំតិច អានេះឮតែកូនចេះចបៃតែបានស្ដាប់ តែបានរៀងឯងមកចឹងវាអៀនឯង ពុកវា កូន